ចេះលុយចាអេទទួលស្គាល់ថាមានចេះលុយព្រោះឲ្យទៅមិនអត់មានអត់ប្រើលុយទៅណាបងអញខ្ញុំនិយាយឲ្យងាយស្រួលការដែលគេផ្ដល់ឱកាសយើងទៅគេមានតែ ticket invitation ឲ្យយើងហីប៉ុន្តែសួរហាក់ទៅថ្លៃសំបុត្រយន្តហោះថ្លៃស្នាក់នៅគឺយើងទាំងអស់បងហើយទៅពេលអញ្ចឹងសួរហាខ្ញុំខំប្រឹងយកលុយថវិកាផ្ទាល់ខ្លួនរបស់ខ្ញុំនេះយកទៅដើម្បីអីគេមិនដើម្បីឈ្មោះថាឲ្យគេស្គាល់ខ្មែរហើយគុំនិយាយពាក្យថាខ្ញុំយកអាហ្នឹងដើម្បីបាំងមុខអត់ទេឥឡូវខ្ញុំចង់អញ្ចឹងខ្ញុំពាក់តែរបស់ brand ដែលគេរៀបចំឲ្យខ្ញុំអត់ពាក់របស់វប្បធម៌ខ្មែរបានតាបានតាហេតុអីខ្ញុំខំពាក់ខ្ញុំខំធ្វើឈុតខ្ញុំធ្វើអស់លុយខ្លួនឯងទៀតហើយខ្ញុំធ្វើដើម្បីអីគេខ្ញុំធ្វើដើម្បីឲ្យគេសួរថា where you from I'm from Cambodia ហើយនេះគឺជាកាអៅវប្បធម៌របស់ខ្ញុំវាមានមោទនភាពខ្លាំងនៅក្នុងពេលដែលប្រាប់គេបែបហ្នឹងបងហើយហ្នឹងគឺជាអីដែលតូចតូចតែប្រាប់គេហើយគេចាប់បានស្គាល់យើងម្ដងតិចរហូតដល់នៅក្នុង website បរទេសហើយនៅក្នុង Getty Image ដែលគេថតរូបខ្ញុំពីដំបូងឡើយអត់ទាន់មានតែឈ្មោះខ្ញុំអត់ទាន់មានប្រទេសទេក្រោយមកឥឡូវចាប់ដើម load Cambodian actress ហើយអញ្ចឹងនេះជាអីដែលខ្ញុំរំភើបខ្លាំងមែនតើដែល load ក្បាល Cambodian actress ហើយដល់បើទៅចេះបើតខ្លួនខ្ញុំគិតថាខ្ញុំបានពីមហាសាភិបយន្តកាននឹងគឺច្រើនមែនតើទី1ខ្ញុំបានដឹងអំពីរូបអញ្ចឹងបានចេះបើយើងនិយាយពីខាង fashion ណាខ្ញុំបានដឹងអំពី brand របៀបនៅក្នុង brand គាត់ធ្វើការនឹង communication របស់គាត់នឹងគឺបែបណាខ្ញុំបានដឹងហើយខ្ញុំស្គាល់ពួកគាត់ច្រើនខ្លាំងមែនតើហើយវាក៏ជាអីដែលល្អមួយសម្រាប់ខ្ញុំដែលខ្ញុំតែងតែនិយាយយើងនិយាយហាងនិយាយអីគេនិយាយលួងលោមឬចាក់រុកឲ្យគាត់នឹងមក invite នៅក្នុងស្រុកខ្មែររបស់យើងដូចនេះហើយនៅក្នុងចំណោមទាំងអស់នឹងក៏គាត់មានការចាប់អារម្មណ៍ស្រុកខ្មែរយើងដូចគ្នាហើយទី2វិញទៀតខ្ញុំបានសិក្សាអំពីវិស័យភាពយន្តគឺខ្ញុំបានស្ដាប់ directorធំតួធំគាត់បាន share អំពីបទពិសោធន៍កំឡុងពេលដែលគាត់ថតក្នុងខ្សែភាពយន្តមួយដែលខ្ញុំចូលរួមខ្សែភាពយន្តដែលខ្ញុំចូលរួមខ្សែភាពយន្តដែលខ្ញុំបានទៅចូលរួមមើលហ្នឹងហើយអញ្ចឹងខ្ញុំគិតថាអាហ្នឹងគឺជាអីដែលខ្លួនខ្ញុំទទួលបានប៉ុន្តែអីដែលសិល្បៈខ្មែរយើងទទួលបានគឺនៅពេលនេះគេស្គាល់ខ្មែរខ្ញុំអត់ហ៊ាននិយាយថាពេលនេះគឺទៅមិនស្គាល់ទេប៉ុន្តែខ្ញុំឃើញឈ្មោះនៅលើ website ឬមួយក៏នៅលើអីផ្សេងគឺគេតែងតែលោថា Cambodian មុនហើយគេស្គាល់ខ្ញុំថាមកពីកម្ពុជា brand ធំទាំងអស់ស្គាល់ខ្ញុំថាមកពីកម្ពុជាគាត់ trace ឲ្យខ្ញុំអញ្ចឹងមានថាតួរបស់គាត់មួយហ្នឹងគឺតំណាងខ្មែរឡើងទៅលើព្រំហ្នឹងហើយ Getty ថតនៅលើហ្នឹងគឺគាត់ស្គាល់ទាំងអស់អញ្ចឹងអីដែលវាចំណេញគឺចំណេញដល់នោះអានេះគឺជាប្រយោជន៍ទាំងអស់ហេតុអីបាននិយាយថាអត់ប្រយោជន៍ហើយប្រយោជន៍ដែលធំមួយទៀតដែលគាត់និយាយថាការដែលខ្ញុំយកឈុតទៅស្លៀកបង្ហាញនៅលើព្រំនឹងទាំងដែលជាព្រំទាំងដែលមិនជាតារាសម្ដែងនឹងកំពុងតែពង្រួខ្មែរឲ្យ like ឲ្យ share ខ្ញុំសូមឲ្យបងសូមទោសប្រជាជនខ្មែរទាំងអស់ផងបងនិយាយនេះបងដូចកំពុងថាប្រជាជនខ្មែរទាំងអស់នឹងកំពុងងប់ងល់មួយខ្ញុំដល់អត់មានមូលហេតុមែនគាត់ទាំងដែលគ្រប់គ្នាគាត់កំពុងតែមានមោទនភាពចំពោះអីដែលមានដោយសារអីដោយសារបងប្អូនគាត់គ្រប់គ្រងដល់គាត់មានមោទនភាពដល់គាត់ប្រើពាក្យនេះគឺគាត់មានឆន្ទៈគាត់មានគាត់ហៅថាមនសិការជាអ្នកស្នេហាជាតិស្នេហាវប្បធម៌មួយនេះដូចគ្នាទៅគាត់និយាយពាក្យនឹងមកកាន់ខ្ញុំបើសិនជាយើងមានបេះដូងមួយដែលស្នេហាជាតិនិងវប្បធម៌យើងឃើញអញ្ចឹងណាទាំងយើងទាំងគេមិនអីគឺយើងសប្បាយចិត្តហើយយើងនឹងនិយាយពាក្យថាខ្ញុំមានមោទនភាពគ្រប់គ្នាប៉ុន្តែបើសិនជាគាត់អត់និយាយពាក្យនឹងចេញមកហើយគាត់និយាយពាក្យបែបនេះចេញមកគឺបានថាគាត់អត់មានមនសិការស្នេហាជាតិទេអត់តែម្ដងគឺគាត់អត់ចង់ឃើញវប្បធម៌របស់គាត់នៅលើឆាកទេហេតុអីបានយើងគ្រប់គ្នាយើងខំប្រឹងធ្វើហេតុអីបានខ្ញុំខំប្រឹងធ្វើខ្ញុំខំប្រាប់ខ្ញុំសូមប្រាប់ចំណុចមួយដល់បងប្អូនឲ្យបានដឹងចំណុចដែលខ្ញុំចាប់ផ្ដើមធ្វើមកពីវាមានដើមហេតុដូចគ្នាតាមពិតមិនមែនខ្ញុំអត់នេះតែខ្ញុំចាប់ផ្ដើមធ្វើខ្លាំងទៅដល់អត់ខ្វល់អត់គិតអត់ខ្វល់ថានឹងនាំបញ្ហាអីដល់ខ្លួនខ្ញុំហ្នឹងណាគឺដោយសារខ្ញុំធ្លាប់មាន
ពេលដែលខ្ញុំទៅចេះទិញសុខាហើយគេសួរខ្ញុំថាមកពីប្រទេសណានៅពេលដែលខ្ញុំប្រាប់ថាខ្ញុំមកពីប្រទេសកម្ពុជាគេអត់ស្គាល់យើងនិយាយប្រទេសសងខាងឆ្វេងស្ដាំគេស្គាល់តែផាត់អីប្រទេសនៅកណ្ដាលមួយប្រទេសដែលមានបព្វធរអរិយធម៌ដល់រុងរឿងនឹងចំណាស់ជាងគេសងខាងហេតុអីគេអត់ស្គាល់ហើយវាធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងមែនទែនដូច្នេះខ្ញុំចាប់ផ្ដើមត្រឡប់មកសួរខ្លួនឯងថាតើខ្ញុំអាចជួយអីបានក្នុងនាមជាប្រជាជនមួយរូបប្រជាជនគ្មានឈាមជាតិជាខ្មែរមួយរូបតើខ្ញុំអាចធ្វើអីបានអញ្ចឹងខ្ញុំអត់បានរំពឹងថាខ្ញុំសូមបញ្ជាក់ណាខ្ញុំធ្វើគ្រប់យ៉ាងខ្ញុំអត់បានរំពឹងថាខ្ញុំធ្វើដើម្បីការ like ការ share ឬពាក្យថា oh I'm so proud of you ពីប្រជាជនខ្មែរទេតែខ្ញុំគ្រាន់តែចង់បញ្ចូលបំណែកតូចដែលឲ្យគេឃើញពីព្រោះនៅពេលដែលគេឃើញចង់អញ្ចឹងខ្ញុំមកពីកម្ពុជាសួរគេសួរខ្ញុំមកពីកម្ពុជាជាងគេដឹងបាត់ហើយថាអូនឹងឈុតមកកម្ពុជាវាគឺជាអីដែលរបៀបងាយស្រួលមែនតើដែលយើងអាចបង្ហាញទៅបានអញ្ចឹងណាអញ្ចឹងកុំមានមតិថាខ្ញុំធ្វើដើម្បីចង់បានការ like ការ share ឬដើម្បីការល្បីសុំតោខ្ញុំមិនមែនទៅតែដើរនៅលើឆាកអន្តរជាតិនឹងហើយទៅគេស្គាល់ថាស៊ីនយូវិនទេនៅក្នុងប្រទេសបងប្អូនគាត់បានស្គាល់ខ្ញុំតាមរយៈស្នាដៃសម្ដែងរួចបាត់ហើយអញ្ចឹងខ្ញុំអត់ត្រូវការរំពឹងយកនឹងទេហើយខ្ញុំក៏ចង់លើកម្រាមដៃដល់សុំហ្មងចំពោះបងប្អូនដែលគាត់តែងតែមានគំនិតបែបហ្នឹងគំនិតអកតេបែបហ្នឹងអឺបើសម្រាប់ខ្ញុំណាខ្ញុំគិតថាយើងទាំងអស់គ្នាយើងអត់អាចរើសកន្លែងកើតបានរើសឪពុកម្ដាយកើតបានរើសសញ្ជាតិកើតបាននេះប៉ុន្តែយើងអាចរើសធ្វើជាមនុស្សល្អម្នាក់ប្រជាជនល្អម្នាក់ដើម្បីសងគុណប្រទេសជាតិយើងសងគុណផែនដីដែលយើងបានកើតមកមួយហ្នឹងតើបើមិនបានធ្វើអីសងគុណទេក៏សុំគុំបំផ្លាញហើយបើគុំមិនបំផ្លាញជាតិក៏គុំបំផ្លាញទឹកចិត្តអ្នកដែលគេខំជួយជាតិតែប៉ុណ្្នឹងឯងខ្ញុំចង់សុំមកបងសុំមួយទៀតសុំតែ